บทบัญชีផ្ទៃក្នុងរបស់អ្នកផឹកស៊ីដើម្បីឲ្យកម្មវិធីផឹកស៊ីមានសណ្ដាប់ធ្នាប់ល្អអ្នកផឹកស៊ីទាំងឡាយត្រូវអនុវត្តតាមបទបញ្ជា10ប្រការដូចខាងក្រោមប្រការ1ដើម្បីធ្វើឲ្យស្មើភាពអ្នកផឹកស៊ីទាំងឡាយរាប់ទាំងបណ្ដាមិត្តភ័ក្តិស្និទ្ធស្នាលនិងមិត្តភ័ក្តិមិនស្និទ្ធស្នាលឬទើបតែស្គាល់ចាំបាច់ត្រូវអនុវត្តតាមគោលការណ៍ចេញលុយស្មើគ្នាឬមួយខាងចេញថ្លៃស្រាមួយខាងចេញសាច់ខ្លែមប្រការ2ពេលផឹកស៊ីត្រូវមានសុជីវធម៌ទាន់សម័យមិនត្រូវកាន់ច្រឡំនៅដៃកេះស្បែកជើងឬទូរស័ព្ទឡាក់ប្រការ3ក្នុងតុផឹកស៊ីមិនត្រូវរអ៊ូរទាំឬធ្ងោថាឃ្លានឈឺក្បាលចុកខ្នងចង្កេះនិយាយច្រើនចាក់ស្រាមិនពេញកែវផឹកឆ្លងពុំមានការអនុញ្ញាតហាមជុលកែវហើយដាក់ចុះដោយមិនបានផឹកហាមកាន់កែវយូរឬថែមទឹកកកញឹកញាប់ត្រូវផឹកទៅតាមកំណត់អ្នកដែលលើកមុនប្រការ4ពេលផឹកស៊ីត្រូវរក្សាអនាម័យរួមមិនត្រូវខាកស្ដោះឬក្អួតនៅតុផឹកស៊ីពេលត្រឡប់មកផ្ទះហាមក្អួតតាមផ្លូវពេលទៅបន្ទប់ទឹកបត់ជើងត្រូវប្រយ័ត្នមិនត្រូវឲ្យទៅទឹកខោហើយត្រូវពិនិត្យជើងខោអាចភ្នែកលាងដៃមុននឹងចូលតុវិញប្រការ5មិនត្រូវនាំប្រពន្ធកូនតាមនាំឲ្យខូចបរិយាកាសនៅតុផឹកស៊ីតែអនុញ្ញាតអាចឲ្យនាំមកជាមួយដូចជាប្អូនថ្លៃស្រីប្អូនធွာស្រីស្រីមិនទាន់មានប្តីស្រីលែងប្តីហាមដាច់ខាតប្រពន្ធគេប្រការ6មិនត្រូវជជែកគ្នាខ្លាំងណែនាំឬឆ្លោះគ្នានៅតុផឹកស៊ីដែលបណ្ដាលឲ្យបាត់បង់នៅសាមគ្គីភាពត្រូវបង្កលក្ខណៈសប្បាយហើយត្រូវនិយាយរឿងកំ pl ែងរឿងប្លែកព័ត៌មានទាន់ហេតុការណ៍ព័ត៌មានកន្ត្រាក់អារម្មណ៍ហាមនិយាយស្ដីតែម្នាក់ឯងច្រើនពេកត្រូវទុកពេលវេលាឲ្យមិត្តភ័ក្តិបញ្ចេញយោបល់ខ្លះផងទើបការផឹកស៊ីមានលក្ខណៈសប្បាយនិយាយស្ដីត្រូវប្រុងប្រយ័ត្នខ្ទាតទឹកមាត់ចូលម្ហូបនាំឲ្យមានការអាប់អួរដល់ការផឹកស៊ីប្រការ7ពេលផឹកស៊ីចប់នៅតាមផ្លូវត្រូវចេះប្រុងប្រយ័ត្នមិនត្រូវចាក់បាញ់ឆាវផ្ដេសផ្ដាសពីសវាលពីសកាលបើទ្រាំពុំបានត្រូវរកទីសមរម្យត្រូវចេះគោរពអនាម័យសាធារណៈពេលត្រឡប់ទៅដល់ផ្ទះហាមប្រើពាក្យសម្ដីខ្លាំងជេរប្រពន្ធកូនអ្នកជិតខាងឬបងប្អូនឪពុកម្ដាយអ្នករស់នៅក្នុងគ្រួសារដែលធ្វើឲ្យខូចកិត្តិយសខូចភាគរយដល់មិត្តភ័ក្តិដែលផឹកស៊ីជាមួយពេលព្រឹកថ្ងៃបន្ទាប់ត្រូវក្រោកទៅធ្វើការឲ្យទាន់ម៉ោងប្រការ8ពេលទទួលព័ត៌មានឬទូរស័ព្ទពីការផឹកស៊ីបើទំនេរត្រូវទៅជាបន្ទាន់មិនត្រូវយឺតយ៉ាវបង្អែបង្អង់អូសបន្លាយពេលវេលាឡើយជៀសវាងស្ថានភាពមន់រស់ជល់មន់ងាប់ប្រការ9ត្រូវឧស្សាហ៍ពលកម្មធ្វើការងារឬលេងកីឡាដើម្បីសុខភាពអាយុយឺនយូរដើម្បីបានផឹកស៊ីយូរអង្វែងប្រការ10ពេលគិតលុយផឹកស៊ីមិនត្រូវទៅបត់ជើងនិយាយទូរស័ព្ទឆ្លងទៅតុផ្សេងមានធុរៈសុំទៅមុនធ្វើពុតជាស្រវឹងវងវែងវងវាន់ភ្លេចភ្លាំងដើម្បីកិច្ចរួចពីការចេញលុយនិងជំពាក់គេអវសានជនណាម្នាក់ដែលល្មើសប្រការណាមួយខាងលើបើរូបភាពស្រាលត្រូវពិន័យចាប់ពី1កែវដល់3កែវឬ2កែវអត់ដាក់តកបើធ្ងន់ធ្ងរជាងនេះត្រូវពិន័យជាប្រាក់ 5,000 រៀលដល់ 10,000 រៀលហើយថវិកានេះត្រូវបញ្ចូលទៅក្នុងគណនីសម្រាប់រៀបចំការផឹកស៊ីលើក្រោយករណីមិនរៀងចាលត្រូវផ្អាកមិនឲ្យផឹកចំនួន2ទៅ3លើកបទបញ្ជានេះមានសុពលភាពចាប់ពីថ្ងៃនេះតទៅភ្នំពេញថ្ងៃទីលើកខែជុលឆ្នាំផឹកហត្ថលេខានឹងត្រាឯកឧត្តមចែវគុលចម្លងជូនខុទ្ទកាល័យអ្នកផឹកស៊ីការិយាល័យសម្ដាប់ធ្នាប់អ្នកផឹកស៊ីសាធារណៈទីស្នាក់ការកណ្ដាលអ្នកផឹកស៊ីគ្រប់ទីកន្លែងភរិយាសង្សារឬមិត្តស្រីអ្នកផឹកស៊ីគ្រប់រូបបិទផ្សាយជាសាធារណៈឯកសារកាលប្រវត្តិ